Vâng. Bên chợ con sấy. Sấy bò nè ngót. Chọc ba nó. Bà chọc ơi đồ món đi khai chia bò chân. Mà ô mất bà. Chọc. Còn bà khơi đồ món lực bà dây tha nó dội má nó dội má nó chứ. Mà dây. Mà dây khó bà nhưng mà ôn ôi bình chất nè. Mà dây chọc chia năng du hơi. Cảm ơn khuyên miên tê bà. Ôn bà tầm chê bà cả lấy như vậy. អរគុណច្រើនដូច្នេះហើយក៏សូមអនុញ្ញាតជម្រាបជូននៅលក្ខន្តិកៈនៅក្នុងកម្មវិធីរបស់យើងវគ្គបន្តហ្គេមចុងក្រោយសម្រាប់នៅក្នុងថ្ងៃនេះគឺតាក់ទងទៅនឹងជីវហាវិញ្ញាណចាគឺការភ្លក់ចាំអ៊ំសូមសួរតិចបងស្រីគាត់ចិត្តញ៉ាំអ្វីដែរនៅផ្ទះលក្ខណៈមហូបឬក៏បង្អែមផ្លែឈើច្រើនជាងស្ករគ្រាប់ចាជឿចិត្តសង្កល់ខៅគ្រាមគ្រាមគ្រាមអូដល់ខ្ញុំដែរជឿមិនរៀងគ្រាមទេគ្រាមបាទគ្រាមចាអរគុណដូច្នេះក៏សូមបញ្ជាក់ជូននៅក្នុងវគ្គនេះផងដែរយើងនៅមានប្រអប់ចាសម្ងាត់មួយមកអស់មកដឹងថាជាមហូបឬក៏ជាបង្អែមផ្លែឈើទេចាតែនិស័យគឺយើងតម្រូវប្អូននិងម្អមចាបတ်ភ្នែកហើយភ្លក់នៅរសជាតិនេះហើយប្រាប់បញ្យលប្រាប់តែមកនិយាយថាមានរសជាតិប្រៃហឹរជូរយ៉ាងម៉េចណាចាអរគុណច្រើនដូច្នេះក៏សូមបង្ហាញជូននៅប្រអប់បាទប្អូនសម្រាប់របស់យើងបាទដល់ហើយម្អមត្រូវគិតក្នុងចិត្តថាប្អូនគឺនៅតូចប្អូនមិនអាចបើគេថាបញ្យលបានក្បោះក្បាយបាទមិនអាចបញ្យលចំចំទេជាងកាប្អូនក៏អាចច្រឡំដែរម្អមណាអូអីបាទធុនឹងគឺប្អូនមិនធ្លាប់ឃើញអញ្ចឹងមកអ៊ំទៅតែសរុបអ្វីដែលបាទជាចំណុចវិជ្ជមានហើយដកយកចំណុចអ្វីវិជ្ជមានចោលបាទនេះគឺជាប្រអប់សម្ងាត់អ្នករំភៃអត់មកអ៊ំភៃដែរភៃអ៊ំណានៅក្នុងប្រអប់សម្ងាត់របស់យើងគឺមានអាហារមួយយ៉ាងដែលតម្រូវប្អូនសេចភ្លក់បាទអញ្ចឹងមុននឹងភ្លក់យើងនឹងធ្វើការបិទភ្នែកមកអ៊ំបាទមកអ៊ំសូមអញ្ជើញបាទសូមអស្ចារ្យមកណាបាទសូមតាក់ទាញមកអ៊ំចាចាំតិចណាបងទៅឲ្យបាទអរគុណច្រើនអូយបែដូងមកអ៊ំជន់លូតយប់ដល់ហើយបាទអរគុណច្រើនចេះសង្ឃឹមថាមកអ៊ំនឹងអាចយកកង់ស្គីឲ្យចៅជិះឲ្យតតបានបាទចាំស្ដាប់ការបញ្យលរបស់បងអូនជាមួយមើលបងដឹងហើយបងអូនគឺនៅក្មេងបងអូនមិនអាចបញ្យលក្បោះក្បាយឬក៏មិនអាចបញ្យលចំចំទេជួនកាលបងអូនអាចបញ្យលខ្លះគឺចំណុចវិជ្ជមានចំណុចត្រូវឬក៏ចំណុចខុសអញ្ចឹងមកអ៊ំទៅតែដកស្រង់ចំណុចវិជ្ជមានហើយបាទអវិជ្ជមានគឺបោះចោលអស់ចាសុំមកខាងមុខតិចមកអូនបាទចាបងខ្ញុំណាបាទនៅថ្ងៃនេះបាទយើងអត់ឲ្យអូនភ្លុកគ្រឿងឡានទេបាទចាមិញលឺថាចិត្តក្រៀមក្រៀមណោះចាចាំញ៉ាំហើយគិតមើលថាអានឹងក្រៀមក្រៀមឬទឹកទឹកឬក៏ជូរផ្អែមសាប្រាប់អាយាយឥឡូវថាអូនបាទសាមកអូនញ៉ាំអូហមបាទញ៉ាំមកដល់មកយាយទៀតណាចាំចាំចាបាទអរគុណច្រើនញ៉ាំឲ្យអស់សិនណាហើយជាយើងគិតថាតើរសជាតិនឹងផ្អែមទេសាបទេប្រៃទេហឹរទេអូនគិតថាអាហារនឹងបាទទៅតែបញ្យលមកយាយយ៉ាងម៉េចបើឲ្យមកយាយឆាប់យល់ឆាប់បានរង្វាន់ណាចាសុំសុំបាទមកយាយសួរទៀតសួរទៀតអាហ្នឹងរឿងម៉េចចៃរឿងតុនហើយក្លិនយ៉ាងម៉េចតុនពណ៌សតុនពណ៌សហើយឈ្ងុយហ៎អត់សាច់ឈ្ងុយហ៎បាទសាច់ឈ្ងុយហ៎ណាឈ្ងុយទេអានេះគេយកមកធ្វើអីគេយកមកធ្វើបាទធ្វើជាសឡកកូលសឡការីយន់ជ្រលក់មួយបាទបាទយកជ្រលក់មួយអំបិលបាទអាចជាការ៉ុតមានច្រើនយ៉ាងចាបាទសក់ស្រូវយកជ្រលក់មួយអំបិលបាទជ្រលក់មួយអំបិលមិញមិញបងស្រីបានបញ្ជាក់ថាពណ៌សមកនិយាយចឹងគិតគិតតិចថាតើអីខ្លះពណ៌សអានឹងមូលទេចៅហ៎មូលអូនណាឆុងឆុងបាទអូរៀងឆុងបាទចឹងសុំសុំបន្ថែមទៀតចាអូនមិញថាសាច់ពណ៌សចុះសបកវាអូនដឹងហ៎សបកពណ៌អីអូនអឺមសបកពណ៌ពណ៌យ៉ាងលឿងពណ៌មាសពណ៌រៀងយ៉ាផ្លែមាសបាទសបកមាសខ្ញុំគិតថាអាចទាំងលឿងតិចតិចដោយសារបងគាត់ពិបាកក្នុងការបញ្យលដូចមនុស្សធំចឹងអ៊ំសួរបន្ថែមទៀតពណ៌មាសហើយមូលហើយចាចាដល់ទៅចិត្តមកឆុងចិត្តឆុងបងជួយអស់គាត់បញ្យលតែមកគាត់ផងសោយណាស់បាទគាត់បញ្យលតែមកគាត់អ៊ំអាចសួរថាវាជាស្លឹកជាមើមឬក៏ដុះនៅក្នុងវាជាផ្លែចាឬផ្លែមូលហ៎បាទជាផ្លែមូលពេលចិត្តទៅឆុងវាផ្លែមូលទៅដល់ពេលយើងចិត្តទៅជាឆុងក៏បានជានេះក៏បានណាចាហ៎បាទចាចាវាអានឹងញ៉ាំទៅមិនបាច់ជ្រលក់អំបិលក៏បានអត់ជ្រលក់ក៏បានបាទចាអានឹងញ៉ាំពេលណាអូនញ៉ាំពេលណាហើយញ៉ាំមុនចូលគេឬក៏ក្រោយពីគេហ្នឹងឬក៏ញ៉ាំពេលគេញ៉ាំបាយហើយហើយចៅញ៉ាំបាយហើយណាចាចាបាទញ៉ាំបាយហើយប៉ុន្តែគេធម្មតាគេអត់ញ៉ាំវាមួយបាយអូនណាគេញ៉ាំវាទៅទេណាពេលចាស់របស់ហ្នឹងយើងញ៉ាំមុនដោះថ្មីឬក៏ក្រោយដោះថ្មីពីដោះថ្មីហ្នឹងបាទចាំអាយសុំសួរបន្តចាបាទអានឹងនិយាយទៅពេលផ្ទះយើងក៏មានដែរពេលញ៉ាំបាយហើយច្រើនឲ្យចែកញ៉ាំអានឹងត្រូវទេបាទមែនទេអូនមានទេមូលបាទឆ្លើយអូនឆ្លើយមកនិយាយមកមិនឃើញកវីអញ្ចឹងចាបាទមិនចូលសម្បត្តិសាំងវិញបាទចង់និយាយថាផ្លែប៉មផ្លែប៉មអូតែឡើយអ
សាទរមួយចា៎ម៉េចមិនអាចសាត់ខ្វាយសម្រាប់នៅខ្វាយប៉មនឹងពណ៌តចុះសបកសបកសបកពណ៌លឿងបាទសបកពណ៌លឿងចុះប៉មខ្ញុំញ៉ាំដូចជាពណ៌ក្រហមហីបងហ្អែបងខ្ចីពណ៌បៃតងហ្មងចា៎មកអង្គសុំទៅច្បាស់បាទមែនគុយហ្មងអង្គបាទចា៎ខ្ញុំសុំហត់ក្លិននេះបាទបាទមូលចិត្តទៅរៀងជ្រុងសបកពណ៌លឿងបន្តិចមាសបន្តិចសាច់ពណ៌សញ៉ាំពេលក្រោយបាយតើជាផ្លែអ្វីចា៎ហបបាយហើយមិនញ៉ាំក្រោយបាយទេចា៎ហបបាយហើយញ៉ាំក្រោយបាយទៅណាគ្នាបងអូមហបបាយហើយញ៉ាំក្រោយបាយបាទចា៎បងអូមអឺអាហ្នឹងដូចជាវាផ្លែឈើខ្លះវាដោះអឺផ្លែគឺនៅលើដើមឈើខ្ពស់តែមួយចំនួននេះវាអាចនៅក្រោមដីចា៎បាទនៅក្រោមដីវាអាចជាមើមឬក៏ពេលខ្លះវាអាចជាអ្វីមួយអញ្ចឹងខ្ញុំប្រហែលប៉ុណ្ណឹងម្អងជួយគិតតិចទៅចា1 2 3មកអ៊ំឆ្លើយសម្រាប់បាទនៅក្រោមដីកង់ស្គីមួយគ្រឿងមកអ៊ំណាគិតឲ្យច្បាស់ផ្អែមឬក៏សាបមិញអស់សាប2 3សូមមកអ៊ំឆ្លើយបើយើងអស់ពេលហើយតសាក់តសាក់បាទអរតែអូនទៅបាទឆ្លើយចាប់បាត់ទៅទាំងហើយថ្ងៃនេះមកកែវិធីសូសានិយាយបាទពុតជិះទទួលបានចម្លើយដល់អស់ចាស់មែនទេតែធ្វើឲ្យវិធីកងវិធីការនេះចឹងអស់បាត់ទៅកែវចាឥឡូវសូមធ្វើការបើកមុខនិងបន្តិចទៀតយើងនឹងធ្វើការបង្ហាញនៅចម្លើយចាអូនបាទថ្ងៃនេះបាទទាំងចៅទាំងយាយក៏ជិះយាមែនទេជិះយាមទាំងចង់អស់ពីសុខភាពហើយដល់ចាតសក់តសក់ត្រសក់ដែលដុះនៅក្នុងដីបាទសូមបង្ហាញខ្លួនត្រសក់ដែលដុះនៅក្នុងដីត្រសក់ដែលមានសម្បោពណ៌មាសចាំសបោលឿនសាសាដាច់ពណ៌សបាទពីពេលខ្លួនទេអូយមកអស់ហើយមកអស់ហើយជួយដល់ហោវិចិត្រដល់ដល់លឿនបាទថាអីមកអង្គធ្វើយ៉ាងនេះបាទថាអីមកអង្គធ្វើឲ្យខ្ញុំសល់សរវ័នអញ្ចឹងថាអីមកអង្គធ្វើឲ្យចាំចេញមកកដាមកមកចាគុំសល់ខ្ញុំអាយមកអង្គបាទចាអឺមិញណាពូគាត់គាត់ណាលើមអមឲ្យឆៃសសក់អើយទៅវិញទៅទិញសសក់ហើយឥឡូវមកឆៃបាក់ពុកឆៃចង់20ដុល្លារបាទគាត់អមអត់អីទេឆ្នាំ2ដុល្លារបងណោះបាទចាញ់មួយក៏អីដែរព្រោះថាយើងនឹងសល់រង្វាន់ធំៗក្រោយៗទៀតចាបាទ2នៅ2ហ្គេមធំៗទៀតបងណោះសុទ្ធតែរង្វាន់ធំទាំងអស់អញ្ចឹងលើកនេះយើងចាប់ទុកថាចាញ់ដើម្បីឈ្នះណាតស៊ូជាយាមតទៀតបាទនេះតែបើសិននិយាយយើងបញ្យល់ឲ្យបានខ្វះខ្វាយតិចទៀតបើប្រភេទជាមើមអីណាញ៉ាំជ្រក់អំបិលយើងបញ្យល់ឲ្យច្បាស់ញ៉ាំពេលណាបើថាមានសាច់ពួកអីញ៉ាំទៅស្រួយចេះយើងត្រូវបញ្យល់ឲ្យខ្វះខ្វាយគឺអូនអាចទទួលរង្វាន់ណាចឹងគឺជាចំណុចខ្វះខាតមួយយើងត្រូវកែលម្អមែនទេអូនខ្លះហាបាទអញ្ញាំដាក់កាមេរ៉ាមួយបាទសូមកាន់កាមេរ៉ាចាប់ឲ្យហើយបើថាទឹកមុខនេះគឺទឹកមុខពិតដែលជាអ្នកមិនបានរង្វាន់បាទចាមិនអីទេអញ្ចឹងយើងស៊ូស៊ូនៅក្នុងវគ្គក្រោយៗហើយយកចិត្តទុកដាក់ស្ដាប់ជាមួយនឹងវិញ្ញាសានឹងបញ្យលបន្តទៀតណាចាអរគុណចំពោះការទស្សនាឃើញថាភាពសប្បាយរីករាយសម្រាប់នៅក្នុងថ្ងៃនេះក៏បានដល់ទីបញ្ចប់ហើយកម្មវិធីរបស់យើងខ្ញុំក៏នៅតែមាននឹងការបង្ហាញជូននឹងជាមួយនឹងភាពសប្បាយរីករាយនៅក្នុងចាឱកាសក្រោយៗជាមួយនឹងបងអូនស្រីបន្តទៀតចាបើជាពិសេសនោះគឺកុំគូសាបងអូនស្រីរីសាយគឺស្ទល់ពីដំណាក់កាលធំធំជាបន្តអញ្ចឹងអរព្រៃណាសូមរងចាំទស្សនាភាពបន្តទាំងអស់គ្នាពីព្រោះថាកម្មវិធីរបស់យើងត្រូវមកដល់ពេលវេលាកំណត់ដែលត្រូវគ្រប់លីហើយបាទខ្ញុំមកសូមថាអរគុណដល់ហាងលឿនសម្លៀកបំពាក់ Mr. Man ដែលបានផ្ដល់ជាសម្លៀកបំពាក់ខ្ញុំបាទរីករាល់កម្មវិធី Mr. Man ទីតាំង Spot TN ដែលផ្ដល់ជួយសម្លៀកបំពាក់ដែលមានតម្លៃសមរម្យនិងម៉ូដទាន់សម័យថ្មីចានេះខ្ញុំក៏សូមអរគុណដល់ Little Fashion ដែលមានលក់នៅសម្លៀកបំពាក់បែបនារីទាន់សម័យមានទីតាំងនៅផ្លូវត្រសក់ផ្អែមជិតនឹងភោជនីយដ្ឋានសង់អេលីសេបញ្ជាក់ជូនសម្រាប់កម្មវិធីរបស់យើងខ្ញុំនឹងទទួលស្វាគមន៍ដល់ចាលោកស្រីនៃកញ្ញាដែលចង់ឲ្យបុត្រធីតារបស់លោកអ្នកអញ្ជើញចូលរួមនៅក្នុងកម្មវិធីឈ្នះរង្វាន់និងទទួលបាននូវការអំណរសាទរពីបងប្អូនទទួលបានការតូចសម័យនោះចាបង្ហាញនូវភាពក្លាហានផងដែរបាទជាពិសេសនេះគឺបង្ហាញនូវភាពក្លាហានទទួលបានការដូរដែលនៅក្នុងក្តីសម័យព្រោះថាកម្មវិធីរបស់យើងនឹងធ្វើការតំណងបងប្អូនចង់បាននូវរង្វាន់អ្វីដែលនៅក្នុងក្តីសម័យបងប្អូនយើងបំពេញជួយជាមួយនឹងកម្មវិធីគ្រូសារីនេះពេលនេះកម្មវិធីគ្រូសារីនេះសូមលំអរកាយសូមគោរពលា